ដល់មានទូលេខជាក់លាក់ថាគ្មានក្រុមហ៊ុនអាមេរិកប្រមាណជាផ្សេងក្រុមហ៊ុនធំៗទៅយូរនៅកម្ពុជាផលខ្ញុំអត់មានទូលេខទេខ្ញុំអត់សួរអឺផលអាចលោកអាចមាន detail ខ្ញុំអត់មានទេចាំផ្ញើជូនពួកខ្ញុំអត់ចង់ញៀនផ្ដល់ព័ត៌មានទៅវាខុសដល់បងដល់ខុសទៅបងផ្សាយខុសវាពិបាកទៀតហើយចង់ខ្ញុំអត់ចង់ឲ្យខុសទេចឹងខ្ញុំសូមថាសូមឲ្យដល់អត់មានព័ត៌មានខ្ញុំអត់មានព័ត៌មានចាំឲ្យជួយផ្ញើជូនឲ្យឲ្យទូរស័ព្ទមកចាំលេខមកចាំយើងខ្ញុំផ្ញើជូនក្នុងដំណើរទស្សនកិច្ចលើកនេះតើអាដាមមានសិទ្ធិទៅនិយមប្រព័ន្ធបានដែរដែលក្រុមហ៊ុនអាមេរិកអាចនឹងទៅវិនិយោគនៅកម្ពុជាហើយចុងក្រោយនេះអាដាមរំពឹងថាតើសហរដ្ឋអាមេរិកនឹងអនុម័តឡើងវិញបន្តtrade preference នេះណាអាចបាទទីទីបាទទី1ក្រុមហ៊ុនចំពោះក្រុមហ៊ុនយើងបានជួបច្រើនហើយធម្មតាមុនគេទៅដាក់ទុននៅកម្ពុជាគេធ្វើសិក្សាថែមទៀតអញ្ចឹងយើងខ្ញុំមិនទាន់ដឹងថាប្រមាណក្រុមហ៊ុនប្រមាណទេដែលនឹងទៅដាក់ទុននៅកម្ពុជាប៉ុន្តែមានការចាប់អារម្មណ៍ច្រើនក្រោយពីស្ដាប់ការបកស្រាយការបញ្យលអំពីសក្តានុពលនៃការដាក់ទុននៅកម្ពុជាយើងគឺក្រុមហ៊ុនច្រើនមានចំណាប់អារម្មណ៍អញ្ចឹងយើងអញ្ជើញគាត់ទៅកម្ពុជាឲ្យទៅមើលផ្ទាល់តែម្ដងតែបើយើងនៅក្រៅមើលត្រឹមតែកសែតឬវិញគឺគាត់ដឹងទេពីកម្ពុជាជាក់ស្ដែងកម្ពុជាជាក់ស្ដែងនិងកម្ពុជានៅលើទំព័រសារព័ត៌មានក៏ខុសគ្នាអញ្ចឹងខ្ញុំសង្ឃឹមថានឹងភាគច្រើននឹងអញ្ជើញទៅពិនិត្យនិងពិចារណាដាក់ទុននៅកម្ពុជាយើងតែដំណងនឹងតាក់ទងសំណួរទី2គឺ GSP នេះមិនមែនរឿងកម្ពុជាទេគឺរឿងរួមគ្នាទាំងអស់អញ្ចឹងក្នុងប្រមាណ20ប្លាយប្រទេសហ្នឹងក៏កម្ពុជានៅក្នុងនោះមួយដែរអញ្ចឹងសង្ឃឹមថាCongress ថ្មីនឹងពិនិត្យពិចារណាហើយកម្ពុជាបានដូចគ្នាដែរព្រោះនៅក្នុងកិច្ចចប់តែមួយទេបាទមានការលើកឡើងពីរឿង GSP នេះការបន្ត GSP ហ្នឹងលក្ខខណ្ឌមួយដែលគេអាចនឹងដាក់ចេញហ្នឹងសម្រាប់សភាទាំងខាងពីគណៈបកហ្នឹងគឺលក្ខខណ្ឌតាក់ទងនឹងការតម្រូវកុំឲ្យមានប្រទេសដែលទទួលបាន GSP ហ្នឹងពាក់ព័ន្ធនឹងរឿងកិច្ចសហប្រតិបត្តិការវិស័យយោធាជាមួយនឹងប្រទេសចិនតាឯកឧត្តមឆ្លើយតបយ៉ាងណាប៉ះសិនបើច្បាប់ថ្មី GSP ហ្នឹងចេញនោះខ្ញុំថាកម្ពុជារឿងវិស័យយោធាហ្នឹងកម្ពុជាមិនមែនថាធ្វើរបួចចិនណាកម្ពុជាកំពុងរៀបចំមានធ្វើ joint exercise ជាមួយសហរដ្ឋអាមេរិកពេលដើមមានធ្លាប់មានតាប៉ុន្តែសារ COVID ទៅក៏បានចាប់ទៅឥឡូវសម្ដេចធិបតីលោកបានជម្រាបទៅអារម្មណ៍ Secretary of Defense ថាយើងពង្រីក meal to meal military between កម្ពុជានិងសហរដ្ឋលយើងណាអញ្ចឹងយើងអត់មានរឿងអើងថាទៅសហការជាមួយចិនទេខ្ញុំសូមជម្រាបថាច្បាប់វិនិយោគយើងក៏មិនតម្រូវឬបរិសេធក្រុមហ៊ុនមកពីសហរដ្ឋដែរផ្ទុយទៅវិញទេយើងចង់បានក្រុមហ៊ុនច្រើនពីសហរដ្ឋពីអឺរ៉ុបណាដើម្បីយើងធ្វើម៉េចយកបច្ចេកទេសផ្សេងផ្សេងណាបទពិសោធន៍ផ្សេងរបស់ក្រុមហ៊ុនទៅដាក់ទុននៅកម្ពុជាយើងដើម្បីចែកអំឡែកទៅក្រុមផ្សេងផ្សេងទៀតអញ្ចឹងអត់មានការថាត្រូវតែធ្វើជាមួយចិនទេប៉ុន្តែកុំយល់ច្រឡំទេប៉ុន្តែបើចិនគេមកដាក់ទុននៅកម្ពុជាយើងហើយគឺច្បាប់យើងគេបង្កើតការងារឲ្យខ្មែរធ្វើយើងថាទេខ្ញុំមកទទួលសាច់ណែងមកពីចិនយើងខុសច្បាប់វិនិយោគបាត់ហើយអញ្ចឹងមិនដែលប្រកែកទេបាទមិនដែលប្រកែកតែឲ្យតែស្របច្បាប់យើងអនុញ្ញាតឲ្យតែគាត់គោរពបរិស្ថានកុំដាក់ទុនបំផ្លាញបរិស្ថានកម្ពុជាក៏យើងមិនឲ្យដែរគ្រប់គម្រោងទាំងអស់ត្រូវធ្វើ EIA ណាអត់មានធ្វើ IEA ទេគឺមិនអនុញ្ញាតឲ្យវិនិយោគនៅកម្ពុជាទេណាហ្នឹងខ្ញុំនិយាយច្បាស់គ្រប់គម្រោងទាំងអស់ទាំងតូចទាំងធំកាត់ដេកក៏ដោយរោងចក្រកាត់ដេកក៏ដោយបើគ្មានធ្វើ EIA គឺមិនឲ្យបើករោងចក្រទេព្រោះគាត់ឧទាហរណ៍ថាចាក់ទឹកចូលលូទៅឧទាហរណ៍មិនបានធ្វើ the treat វាអាកាទេអញ្ចឹងយើងគ្រប់ណាស់យើងខ្លាចណាស់រឿងបរិស្ថាននេះបាទអញ្ចឹងកុំយល់ច្រឡំតាំងដោយសារក្រុមហ៊ុនចិនយើងអនុញ្ញាតអត់មាន EIA ក្រុមហ៊ុនអាកាំងត្រូវមានអត់មានអញ្ចឹងឯងបាទអត់សុទ្ធហើយគឺដូចគ្នាទាំងអស់បាទអាដាមឆ្លើយតបយ៉ាងម៉េចដែរទៅភៀកគីសារ៉ាអាមេរិកដែលកន្លងមកជុំវិញរឿងបញ្ហាប្រជិកហ្វូណុនដេជោនេះខាងភៀកគីសារ៉ាអាមេរិកនិងប្រទេសពាក់ព័ន្ធភូមិផងរបស់មួយកម្ពុជាលើកឡើងពីបញ្ហាអំពីនេះឲ្យភៀកគីកម្ពុជាផ្ដល់តម្លាភាពទៅដល់ពិភពលោកហ្នឹងតើ
មកដល់ពេលនេះភាគីកម្ពុជាបានផ្ដល់តម្លាភាពបង្ហាញតម្លាភាពបណ្ដាហើយជំវិញគម្រោងព្រែកជីហ្វូណនហ្នឹងហើយជាពិសេសមានការលើកឡើងពីពលរដ្ឋពាក់ព័ន្ធដែលរងផលប៉ះពាល់ហ្នឹងអាចដល់បានលើកឡើងពីខាងរដ្ឋាភិបាលសិក្សាលំអិតមែនទែនសម្បីដើមឈើក៏រួមហ្នឹងតើមានការលើកឡើងថាមិនទាន់ដោះស្រាយបញ្ហាសំណងសំរុំដល់ពលរដ្ឋបញ្ហាផលប៉ះពាល់សេដ្ឋកិច្ចសង្គមកិច្ចដល់ពលរដ្ឋផងរដ្ឋាភិបាលចាប់ផ្ដើមប្រកាសអនុវត្តគម្រោងបើកការដ្ឋានសាងសង់ព្រែកជីហ្វូណនតើអាចដល់ឆ្លើយតបយ៉ាងម៉េចទី1ខ្ញុំសូមជម្រាបថាអត់មានប្រទេសណាជំទាស់នឹងគម្រោងទេសហរដ្ឋអាមេរិកក៏មិនដែរជំទាស់គម្រោងដែរនេះជាការងាររបស់កម្ពុជាតែកម្ពុជាមានសិទ្ធិពេញលេញជារដ្ឋអធិបតេយ្យភាពនៅក្នុងសមាជិករបស់អង្គការសហជីវិតមានសិទ្ធិនឹងអភិវឌ្ឍប្រទេសជាតិហើយកម្ពុជាគោរពទៅតាមកិច្ចព្រមព្រៀងមេគង្គឆ្នាំ1995គឺអត់មានខុសអីទាំងអស់ការសិក្សាបពលបរិស្ថានយើងខ្ញុំសិក្សាគម្រោងនេះលំអិត26ខែយើងប្រើ drone យើងប្រើ satellite យើងប្រើ simulation ដែលគេពិភពលោកប្រើដូចគ្នាហើយ program នេះឈ្មោះ Mike MIKE 2023ជា program ចុងក្រោយឯងទូទាំងពិភពលោកគេប្រើ program នេះដើម្បីធ្វើ simulationទឹកមេគង្គវាឡើងចុះឡើងចុះវាហូរចេញទៅប្រមាណហូរចូលប្រមាណសិក្សាលំអិតណាស់គ្រប់ទាំងអស់អត់ក្នុងទីហោតាបើទឹកមេសមុទ្រវារីងអស់កន្លះម៉ែត្រនេះទៀបជាងសប្តាហ៍នេះតើទឹកហូរពីព្រែកជាយើងហូរវូចូលទៅសមុទ្រឬទេអត់មានបញ្ហាទាំងអស់ប៉ុន្តែបើ climate change ទឹកសមុទ្រវាឡើងកន្លះម៉ែត្រវិញតើទឹកសមុទ្រវាខ្ពស់ជាមហោវូចូលប្រជិកមកដល់បាសាក់ឡើងបងមេគង្គនេះទេអត់ទៀតយើងសិក្សាលំអិតណាស់លំអិតណាស់សូមគុំប្រមឲ្យសត្វយើងមិនអាចធ្វើអ្វីទៅប៉ះពាល់បរិស្ថាននៅទីក្រុងយើងហើយប៉ះពាល់បរិស្ថាននៅប្រទេសជិតខាងយើងទេអានទី1ទី2ផលប៉ះពាល់សូមបញ្ជាក់ជាថ្មីម្ដងទៀតជូនបងប្អូនប្រជាប្រដ្ឋដែលរស់នៅតាមព្រែកដែលអាចផលអាចមានផលប៉ះពាល់តាក់ទងនឹងគម្រោងនេះសូមជម្រាបថាមកដល់ម៉ោងនេះរាជរដ្ឋាភិបាលកម្ពុជាមិនទាន់បានយកដីបងប្អូនពីប្រដ្ឋនៅកន្លែងណា1មេត្រការ៉េនៅឡើយទេសូនយើងបើកការដ្ឋានមែនបើកការដ្ឋានជាដំណើរការនៃការអនុវត្តគម្រោងប្រជាជាតិប៉ុន្តែយើងមិនធ្វើអ្វីទាំងអស់លុះត្រាតែយើងដោះស្រាយផលប៉ះពាល់សិនអញ្ចឹងដំណៀនចុងក្រោយក្រៅពីក្រុមឯកជនគេចុះទៅរាប់ទាំងដើមឈើភាសាជាមួយពីប្រដ្ឋ76ឃុំយើងភាសាទាំងអស់ហើយគាត់បយលគាត់គ្រប់គ្រងទាំងអស់ណាប៉ុន្តែបើថាទយុទ្ធដីថ្ងៃហ្នឹងស្អែកយើងធ្វើឯងអត់ទេគឺត្រូវការពេលវេលាក្រសួងសេដ្ឋកិច្ចលោកមន្ត្រីអមក្រោយយកបណិតលោកបងតម្លៃផលប៉ះពាល់ហ្នឹងណាឲ្យសំរុំតាមទីផ្សារមិនមែនជាទយោដីប្រជាប្រដ្ឋទេមិនមែនទេសូមឲ្យជឿជាក់ម៉ោងនេះមិនទាន់យក1មេត្រក្រឡានៅឡើយទេដោយសារយើងកំពុងតែសិក្សាលំអិតហើយអាចដូរផងអាតម្រុយហ្នឹងតម្រុយផ្លូវហ្នឹងអាចដូរផងយើងគិតទៅម៉េចដើម្បីជៀសឲ្យផុតឲ្យបានច្រើនជាអតិបរមកុំឲ្យប៉ះពាល់ប្រជាប្រដ្ឋយើងដីគាត់ស្រែចម្ការគាត់យើងធ្វើច្រើនណាស់ហើយសូមជំនឿអ្នកខ្លះថាយើងជីកកង្កែកកង្កោដោយកទុយស្វាមិនមែនទេខ្លាញ់កង្កែកកង្កោវាធម្មជាតិប្រជីពូនណនវាធម្មកង្កែកកង្កោយើងកំពុងតែធ្វើវាត្រង់អាកោងពេកបាត់បង្កើតធ្វើឲ្យត្រង់ប្រជារដ្ឋខ្លះនេះយើងប្រកាសថាយកប៉ុណ្្នឹងប៉ុនមកដល់ផ្ទះខ្ញុំយកប៉ុណ្ណេះតែសារគាត់ដឹងតែកន្លែងហ្នឹងកន្លែងទុកឲ្យកប៉ាល់បាត់បើទុកប៉ុណ្្នឹងកប៉ាល់បាត់រកើតចាកន្លែងបំកន្លែងហ្នឹងតែ100ម៉ែត្រ200ម៉ែត្រត្រូវរីកឲ្យបាន300ម៉ែត្រឧទាហរណ៍នោះកន្លែងត្រូវដាក់កន្លែងចាក់សាំងសម្រាប់កប៉ាល់ចំមកកន្លែងហ្នឹងក៏ថាយីខាងគេយកតិចបងខាងយកច្រើនម៉េះមិនមែនទេនឹងបច្ចេកទេសអញ្ចឹងអញ្ចឹងសូមបងប្អូនប្រជារដ្ឋយើងទាំងអស់សូមមេត្តាកុំព្រួយបារម្ភរាជរដ្ឋាភិបាលយើងមិនយកដីដោយមិនបង់ប្រាក់ជូនគាត់សងគាត់ទៅតាមទីផ្សារមាននីតិវិធីពិតប្រាកដមិនយកថ្ងៃហ្នឹងស្អែកធ្វើទេឲ្យក៏រឺចេញមិនមែនអញ្ចឹងទេខ្ញុំថាយ៉ាងតិច6ទៅ1ឆ្នាំ6ខែទៅ1ឆ្នាំទើបយើងដោះស្រាយបានទើបយើងចាប់ផ្ដើមណាមិនទាន់អីផងមានអ្នកមកផ្សព្វផ្សាយទាំងឥឡូវត្រូវការអ្នកបើកគ្រឿងចាក់ច្រើនណាណា
បង់លុយខ្ញុំមក100ដុល្លារខ្ញុំរកការងារឲ្យធ្វើឧទាហរណ៍អញ្ចឹងអត់មានទរស័ព្ទអត់មានគ្រឿងចាក់មួយគ្រឿងទេសុំបងប្អូនទៅមើល180គីឡូមួយគ្រឿងគ្មានផងមកនេះដោយសារយើងដោះស្រាយផលប៉ះពាល់មិនទាន់បានអញ្ចឹងសុំបងប្អូនមេត្តាជួយផ្សព្វផ្សាយការពិតកុំឲ្យប្រជាប្រិយលោកភ័យលោកខ្លាចកុំខ្លាចឲ្យសត្វរដ្ឋាភិបាលយើងធ្វើត្រឹមត្រូវធ្វើត្រឹមត្រូវណាស់គម្រោងនេះខ្ញុំបានសិក្សាលើក drone ហោះទាំងអស់ដឹងទាំងអស់ពីដើម1585ផ្ទះឥឡូវឡើងដល់2305ផ្ទះដោយសារអីពីមុនយើងខ្ញុំអត់បានគិតអាខ្លែងកប៉ាល់បត់ឥឡូវបត់វាមកកើតអូអញ្ចឹងទៅបន្ថែមអីហ្នឹងយើងអត់បានគិតអាខ្លែងធ្វើផែថែមទៀតយើងអត់បានគិតកន្លែងចាក់សាំងទៅចឹងកន្លែងខ្លះយើងពង្រីកទៅពីឡើងពី1585ផ្ទះឡើងដល់2305ផ្ទះហើយ2305ផ្ទះហ្នឹងមិនតែអស់ទៀតកន្លែងខ្លះប៉ះលបងគាត់បន្តិចទៅបាទមែនតើ400ទៀតទេតែត្រូវរើចេញទាំងអស់ក្រៅវិញនោះតិចតួចប៉ះបើគាត់បានណាសូមបងប្អូនបញ្ជាក់ច្បាស់នេះបងមកពី Rio Free Asia បានសួរសំណួរខ្ញុំហើយថាសូមឆ្លើយតែជួយផ្សព្វផ្សាយការពិតណាការពិតពីការរីចម្រើនរបស់ប្រទេសយើងយើងមិនអាចតែបងប្អូនទៅរៀនអធិបងប្អូនទៅរៀនស្អីក៏បន្ទុះសូនស្អីក៏សូនស្អីក៏សូនបងប្អូនបានបន្ទុះ10គេឲ្យបងប្អូនសូនបានពីណាប់គេថាសូនគឺ Radio Free Asia ឲ្យរដ្ឋាភិបាលខ្មែរសូនរហូតស្អីក៏សូនដែរអញ្ចឹងខ្ញុំនិយាយថ្ងៃនេះក្នុងនាមជាប្រពន្ធខ្មែរដូចគ្នាយើងមានតួនាទីផ្សព្វផ្សាយព័ត៌មានពិតប្រាកដយើងកុំបំភ្លឺការពិតតែប៉ុណ្្នឹងទេនិយាយឲ្យត្រង់ទៅឲ្យបងប្អូនខ្មែរយើងដឹងយល់ដល់អញ្ចឹងយើងបំពុលអពរមានឡើងពុលអស់ពជាប្រខ្មែរអត់ទៅពុលសោះបាទអាយដមសំកាត់ភាសាដោយសារអាយដមបានលើកឡើងចំណុចហ្នឹងហើយបើសិនបើ Visual Society សេរីចង់វិលទៅកម្ពុជាវិញហើយស្នើសុំរដ្ឋាភិបាលផ្លូវការដើម្បីមានការិយាល័យក្នុងស្រុកអាយដមឆ្លើយតបខ្ញុំអត់ដឹងរឿងនេះអានឹងប្រតិតននឹងក្រសួងព័ត៌មានណាខ្ញុំមិនដឹងទេតបបងសួរខាងក្រសួងព័ត៌មានប៉ុន្តែក៏ខ្ញុំសុំសំណូមពរថាយើងតាមមិនផ្សព្វផ្សាយឲ្យបានត្រឹមត្រូវ VOA លោកទៅបានតែមានបញ្ញាទេមិនយ៉ាងបាទមានការឡាយវិញហើយអញ្ចឹងយើងខិតខំប្រឹងប្រែងធ្វើការជាមួយក្រសួងព័ត៌មានហើយយើងថាយើងខ្ញុំបើកទំព័រថ្មីយើងខ្ញុំនឹងផ្សព្វផ្សាយការពិតអានោះបែរជាគាត់អាចពិចារណាប៉ុន្តែយើងដាក់កន្លែងដាក់ការឡាយនៅព្រំពេញយើងបន្តតែផ្សព្វផ្សាយខុសរឿងរហូតខុសរឿងនោះខុសល្អ10000តែហើយខ្ញុំប្រាប់ថា2305ហើយមានបំពេញសិក្សាបំសួរយើងខ្ញុំហើយដល់អញ្ចឹងមិនឲ្យរដ្ឋាភិបាលអន់សពូនចិត្តមកយើងនិយាយមិនការពិតណាអាហ្នឹងតែខ្ញុំឲ្យជួយចាប់ទេក្នុងនាមខ្ញុំជាអ្នកដឹកនាំសិក្សាគម្រោងផ្ទាល់ឲ្យឃើញអញ្ចឹងយីឯងធ្វើការពី26ខែថតទាំង drone និង satellite គាត់ដាក់ទឹកមាត់ឯងអូខ្ចល់វាយខ្លាំងដាក់10000សិនដាក់មកទៀតអូនេះខ្ចល់តិច15000ហ្នឹងមែនទេបងអូនរាប់ទេអបតាមឈើ149,163ដើមតែបើចេញដាក់ស្បែកដាក់ខ្នោអាដាមយើងនឹងពិនិត្យមើលករណីនឹងឡើងវិញប៉ុន្តែសម្រួលចុងក្រោយដោយសាររឿងសំខាន់តើតើសាយប័រស្កេមអាដាមសាយប័រស្កេមតើអាដាមឆ្លើយតបយ៉ាងណាទៅពលរដ្ឋបាទអាដាមសូមមួយម៉ាត់ចុងក្រោយដោយសារបញ្ហារឿងសារកម្មចូលបោកតាមអនឡាញសំខាន់ហើយពលរដ្ឋអាមេរិកមួយចំនួនបានព្រួយបារម្ភអត់ទេបងបានឆ្លើយមួយពលនឹងបានបាច់ឆ្លើយមិនមិនតារឿងថាបាទគឺខំប្រឹងប្រែងទប់ស្កាត់លុបបាត់ណាonline scan នេះវាប៉ះពាល់មុខមាត់កម្ពុជាយើងប៉ះពាល់ដល់អ្នកវិនិយោគប៉ះពាល់ដល់អ្នកទេសចរអញ្ចឹងរដ្ឋាភិបាលមិនណាហិចម៉ែកឬគេងរហូតមិនអើពើរឿងនេះទុកឲ្យវាប្រទេសកលាប់ចាស់ទេគេមិនធ្វើអញ្ចឹងទេបងអូនរដ្ឋាភិបាលមានតួនាទីដើម្បីបង្ក្រាបណាបង្ក្រាបហ្នឹងឯងហើយបង្ក្រាបធម្មតាមិនស្អែកធ្វើបញ្ចប់ទេអញ្ចឹងឲ្យយល់ក៏តរថាបាល់តាបាត់សែនហើយមិនធ្វើអ្វីទាំងអស់អានឹងទៅអូនអញនិយាយបានប៉ណ្ណេះយើងធ្វើទាំងអស់តែទួលលេខដើមពេជ្ររកឃើញអាដាមគឺស្ថានទូតអាមេរិកនេះរកឃើញថាអង្គការចុះបោកនោះរកបានលុយ100លានដុល្លារពីពលរដ្ឋអាមេរិកក្នុងមួយឆ្នាំណាពីចេញពីកម្ពុជាមកអាដាមឆ្លើយប៉ុណ្ណេះហើយខ្ញុំអត់ដឹងទួលលេខមកពីណាខ្ញុំឆ្លើយពីកើមិនដឹងទួលលេខមកពីណាផងពួកខ្ញុំដួលលេខទួលលេខដឹងប៉ណ្ណេះគាត់ដាក់ថា100គាត់ដាក់100 500លានគាត់ដាក់1000លានខ្ញុំមិនដឹងដែរហើយឆ្លើយមិនខ្មិចគឺឆ្លើយថាកម្ពុជារដ្ឋាភិបាលកម្ពុជាកំពុងខិតខំប្រឹងប្រែងលុបបំបាត់បង្ក្រាបអំពើអនឡាញ scam human trafficking
សូមជឿជាក់ថាអានេះជាទួលនីតិរដ្ឋាភិបាលចង់ដាក់លេខម៉ាត់ដាក់ទៅខ្ញុំមិនដឹងទេប៉ុន្តែទួលនីតិប្រកាសយើងកំពុងធ្វើអីសូមអូនជួយស្របស្រាយរដ្ឋាភិបាលមិនប្រមើកន្តើយនៅលើបញ្ហានេះទេកំពុងខិតខំប្រឹងប្រែងធ្វើណាស់ដើម្បីបង្ក្រាបអំពើនេះអំពើអស់នេះកុសច្បាប់នេះដើម្បីយើងមានឱកាសតែកទៀងវិនិយោគតែកទៀងទីចោលមកលេងនៅកម្ពុជាទៀត